សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទូរទស្សន៍ថៃបានផ្លាស់ប្ដូរផ្ទាំងផ្សាយពាណិជ្ជកម្មរឿងភាគមួយដែលមានរូបប្រាសាទអង្គរវត្តរបស់កម្ពុជាហើយចាបន្តពីមានការរិះគន់ក៏ដូចជាធ្វើការព្រមានឥឡូវនេះប្រទេសថៃបានធ្វើការកែប្រែរឿងមួយនេះហើយដើម្បីកាន់តែលម្អិតនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា នៅថ្ងៃទី15ខែតុលាឆ្នាំ2020នេះស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃបានអួតដឹងថាស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ3របស់ថៃបានធ្វើការផ្លាស់ប្តូរផ្ទាំងពាណិជ្ជកម្មរឿងភាគមួយដោយមិនបានដាក់រូបប្រាសាទអង្គរវត្តទៀតឡើយព្រមទាំងបានសុំទោសប្រជាជនកម្ពុជាចំពោះកំហុសឆ្គងនេះការសម្រេចដកផ្ទាំងពាណិជ្ជកម្មដោយបានជម្រាបខាងលើនេះធ្វើឡើងបន្ទាប់ពីទទួលរងនៅការរិះគន់យ៉ាងចាស់ដៃ ពីប្រជាជនកម្ពុជានៅតាមបណ្ដាញសង្គមចំពោះការយកអត្តសញ្ញាណជាតិកម្ពុជាទៅប្រើប្រាស់ក្នុងផ្ទាំងពាណិជ្ជកម្មកុនភិរមកខ្លួនស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃបានបញ្ជាក់យ៉ាងច្បាស់ថាសាធារណជនជាទីគោរមបន្ទាប់ពីទទួលបានការប្រតិកម្មយ៉ាងខ្លាំងតាមរយៈកម្មវិធីបណ្ដាញសង្គម Facebook តេតងនឹងកុនភិរថៃមួយមានចំណងជើងថាសន្យាស្នេហ៍ ចាប់ផ្សាយនៅក្នុងទូរទស្សន៍ថៃប៉ុស្តិ៍លេខ3ដែលបានយករូបប្រាសាទអង្គរវត្តរបស់កម្ពុជាទៅដាក់ផ្ទៃខាងក្រោយនៃផ្ទាំងឃោសនាផ្សាយពាណិជ្ជកម្មស្ថានទូតបានទំនាក់ទំនងទៅកាន់ស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ3ដើម្បីសុំធ្វើការបកស្រាយដោយសារគុននេះមិនពាក់ព័ន្ធនឹងកម្ពុជាទេជាការឆ្លើយតបស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ3របស់ថៃបានធ្វើការផ្លាស់ប្តូរផ្ទាំងឃោសនាគុនភាគមួយនេះដោយបានដកចេ
ដែលបានលើកឡើងនៅការប្រតិកម្មយ៉ាងខ្លាំងជាបន្តបន្ទាប់នៅលើបណ្ដាញសង្គម ដែលបានយករូបប្រាសាទអង្គរវត្តធ្វើជាបែកក្រោននៃសាច់រឿងនោះឥឡូវនេះបានធ្វើការលុបចេញវិញហើយដោយប្ដូរទៅជារូបផ្សេងវិញដោយសារតែមានការតេតងអន្តរាគមន៍ពីសំណាក់ស្ថានទូតកម្ពុជាប្រចាំនៅប្រទេសថៃដើម្បីឲ្យមានការបកស្រាយក៏ដូចជាចេញមុខសុំទោសជាសាធារណៈហើយពេលនេះស្ថានីយទូរទស្សន៍ប៉ុស្តិ៍លេខ 3 ថៃក៏បានធ្វើការបកស្រាយនិងសុំទោសប្រជាជនខ្មែរចំពោះរឿងមួយនេះផងដែរ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា